តាទីកាលេអាយដកាណយតាយជួយជក់រកលេខឃើញនាងអមតិណាសដូចទីឯកឯងអំពីកៃកលោទុកខ្លួនមិនតាន់កលន់តលិចផោមកទីទីទូទូតាយើអផេះឯងធ្វើយ៉ាងនេះឯងខ្មាស់គីកាលឯងនៅទំនេរមិនដូចក៏ឯងមិនចេញដល់ទៅគីមកពីពេញទើបឯងចេញបញ្ចើអមែនហើយមកពីឯងស៊ីត្រីឆ្អើនឹងមកជូក្រូចបានជាសរសៃវខូចក៏ទុបមិនតាន់អ្នកស្រុកដឹងហើយគេសាច់លន់លន់ជូជក់ដាក់មុខស្រងោថាបានជារបូតឲ្យខ្ញុំធ្វើម៉េចបើបានចលិចឲ្យវចេញពីទៅចោតាជូជក់ចុះទៅដីនាងព្រាមណីក៏លួងលោមនាងអមធីតាតាងអងកូនស្រីសំឡាញ់ឲ្យមកដែរកូនអើយកូនម្ដាយឲ្យទៅតាយជួជួងហើយហើយនាងអមតិណាឆ្លើយថាទីម៉ែកូនមិនយកទីមើលទៅតាជួជក់ពោះកំប៉ោងប៉ោងដូចកើតពីឆ្នាំរកាមុខដូចស្កាងគួយដូចស្វាក្រេះក្លិនម៉ែម៉ែឆ្អេះដូចថ្មទីកំរុងឆ្អឹងជំនីពេនពងដូចកងទូកថ្វែផ្នែកលៀនថ្លែដូចជាផ្នែកក្តាមពុកមាត់សម្ាមដូចសត្វកំប្រុកខ្លួនពពក់ដូចគីងគក់ខែប៉ាំងចឹងម៉ែឲ្យម៉ែកូនមិនយកទេម៉ែម៉ែអោកូនណាយជួយដោះទុកម្ដាយផងក្បិតម្ដាយជំពាក់មាសជំពាក់ប្រាក់គាត់ណាកូនម៉ែដូច្នេះស្រាច់ទៅអ្នកម្ដាយទុកដាក់កូនទៅចុះទោះបីអ្នកម្ដាយទុកដាក់ឲ្យទៅឆ្កែទៅឆ្មាក៏កូនមិនផាដែរឯនោះនាងព្រាមណីកុពូលផ្ដែផ្ដាំទៅនាងអមតិដាតាងអាកូនស្រីហើយបើនាងធ្វើជ្រងសង្ដែកកូនហើយកូនកុំដាក់មកទេខ្មាំងអើយក្រែងគាត់ហើខ្លាំងនាងមកដល់មកដាយចាស់នាងអមតិណាក៏ពូលដោយនៅសេចក្តីស្រណោះស្រណោកតាងអាម៉ែកូនស្ដាយស្រុកអើយម
ីក៏ស្នាអាយស្រែស្ដាយតែសន្ទូងលងខ្ជិលស្ដាយសម្ពុតហូលថ្មីដៃនឹងព្រមចារីមិនគួរឲ្យកូនទៅតាជួជុំឡើយតែជួជក់ក៏បណ្ដានាងអមតិដាកាត់ព្រៃគាត់ក៏តាំងបំពីសัตว์ឲ្យស្ដាប់តាអយាវក្លានយាវក្លានកន្ទប់កន្ត្រានក្អែកយាវក្លេតលកជាវេតចាជីណាខងខុយរុយអាមតិដាយយាយយាយយាយកុំយំអាយអាយណាចាយតាអងក្រលីងក្លោកអើយប្រេណាប្រេណាក្រលីងក្រលោកជាកលៀងមិនជាកលៀងអាកុកចៅតូចចបជីចបជីមរៀលពីរៀលកលៀងអាមតិដាយកុំយំអាយអាយណាចៅអើយតើហើយអងត្រដេវៃចើយប្រេណាប្រេណាត្រដេវៃចើយយំអញចាញ់អស់ពីបីក្វាច់អញចាញ់អស់ពីបីក្វាច់សាមក្វាច់អាមតិតាអើយយយយយកុំយំអាយអាយណាចៅអើយតាអើយអាពូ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 ដាក់ត្រូវត្រូវទេពូពូដាក់ត្រូវត្រូវទេ
មត្រូពីត្រូពើតពើងអាមតិដាកុំយំអាយណាចៃអើយតើហើយអាកណនញំកណនងនងនថាមិនហងមិនហងអាមតិដៃកុំយំអាយណាចៃអើយតៃហើយអោកែចើអៀងព្រេណាព្រេណាដែកឯកយំក្វក់ក្វក់អញទីប្អូនជាចោអីឡូវអីឡូវអញទីប្អូនជាចោអីឡូវអីឡូវអាមតិដាយយយយយយកុំយំអាយណាចៃតៃហើយអោះអព្រះសូរិយាព្រះសូរិយាថ្ងៃណាកុកាន់តែទុនទៀតតែអីជាលីកាន់ហាមៀមដាយយម្លេះសាយសំញាំងនេះមេផ្លៃមកដៃសពថ្ងៃមកដៃបែងផលាផលក្បែរខាមុនដិលមិនដែលឆ្ងាយខ្លាចក្រែងក្រស្នាស្រីទៅមដាយស្រេងទឹកក្លៀនបាយអើយរកបងបាយថ្ងៃនេះបង្កើតជាអស្ចារ្យម្ដាយរកផលាក្នុងព្រៃជ្រៅពុំសូវមានផ្លែណាឆោមឆ្លើយ
កដួលកណៃក្នុងទ្រូកពុំមានសម័យហើយអោស្ដាច់ខ្លាយអ្នកថាត់ណៃប្រៃបនុមក្រំថ្មជ្រួជាជ្រៅម្ចាស់សើអើយបើកផ្លូវឲ្យខ្ញុំទេគេខ្ញុំមកនេះចាស្វាមីហើយមន្ត្រីបុន្ត្រីទាំងទ្វីហាមានតែខ្លួនខ្ញុំគ្មាននរណាសូមចាំងទាំងអងបែកផ្លែខ្ញុំឲ្យខ្ញុំបានទេយ៉ាយល់ព្រះអងនាកាប្រសំណេយអើយពុនជាម្ចាស់ហើយបានត្រាងហើយស្ដាច់មកសំដែរហេងប្រធរទេសនានៃនាលវែងប្រសាទកនឡែងព្រះបៃតាព្រះបាទសុទ្ធោទយទតបរិស័ទហើយគេបាត់តែនាងរត់ហាប់ពីមិនឃើញនាងមកស្ដាប់ទេស្នារាជញាជាត្រង់ត្រាស់អើយប្រាទិស័យឲ្យទេអញ្ជើញប្រាប់ពីអីពីអីឲ្យត្រង់លីលីមកចាំក្មៃថាត្បិតផលសដាជាស្វាមីចាំងក្រៃមកគង់អើយនៅប្រាសាទរបងព្រះបៃដាក់ណោះអើយ
សូមនាងយាងចង់ដោយហេក្មៃក្មៀតប្រញាំប្រញាណានាងនិតស្មត់ណាយិតជួបងាំងជុំអើយចាំតែនាងទិសៃតេដាលេក៏ពូលត្លែងអើយហេសំដែងរៀបរាប់ក្រាប់ទូចភ្លៀងទៅតាមទុំនងឥតមានគ្វាងព្រះងានាងក៏ជ្រាបណែសពសេចក្តីទុំគឹងអាយតានតាំងចង្អៀតទៅហើយចង្ឃៀតមានព្រាំងសង្វាន់នៃចំពោះទៅរកនាងទាស័យតាសុំប្រណីអីខ្ញុំផងរាងាំពីងពិតត្រង់អើយរបងឲ្យខ្ញុំអើយតេទូលបង្គំព្រះបៃតងឲ្យស្ដេចបានជ្រាបសពកិច្ចចាកុំឲ្យផងស្នេហ៍ស្នេហ៍រងចាំព្រួងពេមឲ្យពីខ្ញុំនេះអីមិនសមអីសាក់អើយអើយជាស្រីអបលៈអ្នករងកម្មការកែអបប្រៃអង្គវែងឆ្នាំរងចាំតែពេលលែខ្សែជីវីមកអាយបុត្រនេះត្រង់ជ្រាបអីថាហេបំពេអខតយាជាមហេសីកំសត់នៃក្នុងប្រាសាទ3ហេតុណ៎អីក៏ស្មាច់យើយមិនយាងមករីត្រង់ផ្លិចទេយអីកន្លែងហើយអើយហើយមកចាងសាយមកដឹកត្រង់មិនលៃលោកប្រសិនបើត្រង់គិតរីរោគ
គួរតែយាងមកអើយដល់កន្លែងបើចំណេះហើយពឹមពេសូមក្រាបលាបៃតាមានគុណធ្ងន់ជាងស្នេហ៍ព្រមទាំងផលស្ដាជាគុំអត់ដែរស្លាប់មកចាំងកន្លែងថ្ងៃនិញជាងណែនាងឲ្យទាស័យអើយស្រីបំអើយរើហើយចូលគុំសាវាធ្វើអល់អង្គចូលទូលឲ្យត្រង់គុំបីលាំងតាមថ្នាំងដូចញីយើងបានបរនីទាស័យក៏ក្រោកអើយចាងសណ្ណាអើយហើយនាំពីងសាច់ចាំងនាងពេមពីដល់ហើយក៏ទូលព្រះរាជាតាមគ្នាឥតណៃឃ្លាតណែពីងទូនធំព្រះបាទសត្វទូតណែជ្រាបតាមពិតទៅហើយកិតចូលតែចិត្តព្រះបរមលើកហាត់ទាំងពីថ្វាយបងគុំទូលហើយផ្សំសាច់ក្ដីអើយដូច្នេះតាហាងគួរណាស់ហើយពេលនេះងើយព្រះភ័ង្គក៏វន់អើយហើយដាច់ត្រង់នេះមុនទេប្រាំងប្រាហានសាទនាងពឹមពីក្រៀនេះណាត្បិតនៃនាងសាប់កែអង្ការវែងដោយការដែលត្រង់ឯយើងយិតនៃត្រៃហេទេវរកប្រាជ្ញាញាណនោះឯហេពំពីមានចិត្តគិតចំបែង
យុំអីសោកក្ដែងក្ដែងអើយរលវេលាបានដឹងហើយដំណឹងអើយដោយទេវបុត្រអើយហើយប្រាប់ថាចាំមកគត់អត់ភូចិននេះអៀងស្គាំងស្គមស្លេងស្លាំងខ្លាំងមហេមីដួលលើពាំងសុធាយមាប្រតពីប្រាប់ថាត្រង់រងអើយទុកពេកក្រៃអើយទេខ្សែព្រាំងជួនសូនសាញ់ហើយប្រាំពុនយល់ដល់ទេវីកុំអីឲ្យនារីសោកលែនឡងពេលនុងពេលពេលរត់នៅអើយទេផ្លាត់សមរដីស្រីហិវវងនាងអត់ហាតាមព្រះអង្គចិត្តត្រង់នឹងត្រង់អើយពេកណាស់ណាជួនកាបទុំផ្ទាល់អើយលើប៉ែនដីអើយឲ្យដូចស្វាមីមិនរួញរីហេតុនេះគួរហើយព្រាងភាកវីមេត្តាតាបំពីក្រៀននេះឯងឯព្រះបរមឯងពុទ្ធាងកុលអូលមានព្រះបន្ទូលសំរួលថ្លែងថាពិតមែនហើយព្រះគុំដែងពំពីចំបែងសងរែងណាស់ពំពីឲ្យមានចិត្តនេះអីទៀងត្រង់ជាអើយស្មងស្ម័ងឥតលៀងទេហេណាម្ចាស់មិនត្រឹមតែក្នុងចិត្តនៃច្បាំងចិត្តនៃត្រង់យូនេះអីគ្រប់គ្រប់ចិត្ត
បត្រង់ហើយស្ដាច់ញៀងអេអើយចាក់ដំឯណាអើយព្រមទាំងសាវៈដ៏សៃហានិតលោដាតេចិត្តប្រាងប្រាសាទស្អាងស្អាតជាទីអើយព្រាងពេញពីហើយផ្ដាំសារីបុតនេះនឹងមុខកលៀនអើយអើយថាក្រែងលោមានហេតុនេះនេះបើនាងពំពីមកវាន់ទីត្រវ៉ាអបបាត់នេះតាំងថាគុតនោះអ្នកងាយកុំខត់នេះអើយពំពីឡាយអើយអើយកានុងស្រាច់ហើយតែបរិសុទ្ធបើអ្នកខាត់ខាំងនាងស្រយុទ្ធនឹងផុតរលត់នេះជីវិតបងនឹងខូចប្រយោជន៍អើយច្រណាំងណាអើយដោយយើងប្រាថ្នានឹងស្រោចស្រង់ពំពីជាស្រីមានចិត្តត្រង់កុំឲ្យនាងបងអើយបាត់និស័យហើយព្រាងត្រង់ហ៊ានឯង